ចាប់មើលវិតដៃនៅក្នុងទីនោះមកទៅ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 នៅលើគោកបានប្រហែលម៉ោងនៅលើគោកបានចូល24ម៉ោងចាខ្ញុំអត់ដល់មុនដាក់តង់ចេញមកក្រោយទៀតឆ្លងខេត្តបាទផ្ញើបានទូទាំង25ខេត្តប៉ុន្តែតើយើងចេះផ្ញើដែរបើអត់ចេះផ្ញើគឺមានបញ្ហាមើលនៅក្នុងប្រកងមើលថតបាទនេះចម្រុះរបស់វានៅខាងក្នុងហ្នឹងគឺបងកងណាបាទហើយដោយសារបងប្រុសបងស្រីគាត់មករៀនដល់កសិដ្ឋានឥឡូវនេះចាប់ផ្ដើមពិនិត្យមើលសុខភាពប្រកងហើយក៏ដូចជាពិនិត្យមើលអំពីប្រភេទមេហើយនឹងឈ្មោលបាទមានន័យថាបាយើងហៅថាមេបាចឹងណាមេបាអញ្ចឹងយើងពិនិត្យមើលមេបាវាហើយយើងគេសម្គាល់ថាតើមួយណាជាប្រភេទមេហើយមួយណាជាប្រភេទញីបាទឲ្យយល់ហើយបន្តមកទៀតគឺបញ្ហាអំពីការរៀបចំអាងក៏ដូចជាការរៀបចំទឹកហើយនឹងការបោះពេហាបាទហើយបងដោយសារជាប់ឡាយអាចបានលើកទូរស័ព្ទបងខលមកមិញទេបាទអញ្ចឹងសម្រាប់ប្រកងឥឡូវនេះគឺបងប្អូនយើងមានការចាប់អារម្មណ៍ច្រើននៅក្នុងការធ្វើប្រកងហើយទឹកនេះបងអុយបងមើលបងមកកណោនេះមកមកកូនវាចូល4-500នេះមើលនេះទាត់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 កូនឡោះទាត់ចេញឡោះនេះពងច្រើនទាត់តែវាទាត់ចាប់ពុះវាហើយយោញាស់វិញបានតិចមើលនេះពងណាយើងចាប់ផ្ដើមមើលពិនិត្យវារៀងរាល់កាលៈខែម្ដងឥឡូវយើងឃើញពងវាហើយពងនេះវាគាត់លើពងនេះគឺមានទៅពងមកខ្ញុំចាពងនេះគឺមានអាយុកាលត្រឹមតែ3ថ្ងៃទេបាទ3ថ្ងៃ4ថ្ងៃទេគឺវាចាប់ផ្ដើមពងណាអញ្ចឹងជារៀងរាល់កាលៈខែម្ដងគឺយើងត្រូវពិនិត្យវាបាទពិនិត្យមើលតើបើមានពងគឺយើងយកវាទៅដាក់នៅក្នុងកន្លែងត្រង់ប្រកាសវាណាបាទអញ្ចឹងនេះយើងពិនិត្យមើលវាដែរនៅក្នុងអាងនេះបាទហើយដោយសារបងបងគាត់មករៀនបាទនេះបងបងគាត់មករៀនដល់កសិដ្ឋានហើយគាត់មកស្វែងយល់បាទអញ្ចឹងបរិញ្ញាបត្រគាត់ណាឲ្យស្វែងយល់ឲ្យចេះពិនិត្យប្រកងដូចគ្នាបាទអញ្ចឹងនេះគឺជាប្រភេទប្រកងអូសាលីបងណាហើយនេះគឺពងប៉ុណ្ណាគឺអាចមេហ្នឹងគឺពងវារហូតដល់200បាទអានេះគឺវាចាប់ដើមទឹមសក់វារៀងទុនទុនទេសម្រាប់ប្រកងឈ្មោលណាបាទអញ្ចឹងយើងត្រៀមនេះខ្ញុំទៅត្រៀមលូនេះគឺដើម្បីទុកប្រកាត់មេបាពូជហ្នឹងហើយបងណាបាទនេះត្រៀមលូហ្នឹងគឺដើម្បីប្រកាត់មេបាពូជក្នុងមួយលូគឺដាក់មេមួយមលូដាក់មេមួយនៅក្នុងហ្នឹងរស់យ៉ាងមានសក្តិសកណាអត់ចាំបាច់ដាក់កន្ត្រកអីនាំប្របាក់អីទេអញ្ចឹងមលូមេមួយកូនមកបាន200គឺយើងយកមេវេចេញយកមកទុកនៅក្នុងហ្នឹងវិញនេះទុកនៅក្នុងអាហ្នឹងវិញនេះសិតតែប្រកងអស់ហើយសិតតែប្រកងអស់ហើយមេបាគឺរាប់រយហើយអញ្ចឹងគឺយើងអាចផលិតកូនបានច្រើនសម្រាប់រដូវកាលក្រោយណាវគ្គក្រោយគឺយើងអាចផលិតកូនបានច្រើនណាបាទហើយនេះបងបងគាត់មករៀនហើយគាត់ជិះឆ្ងាយដើម្បីមករៀនដល់ទីនេះផ្ទាល់ណាបាទអញ្ចឹងស្វែងយល់ទាំងអស់គ្នាអំពីការចិញ្ចឹមប្រកងជាលក្ខណៈគ្រួសារបាទហើយយើងអាចនិយាយបានថាក្រៅពីការងារមន់ភៀកប៉ាគឺយើងមានវិស័យយ៉ាងមួយទៀតដែលយើងអាចចិញ្ចឹមសម្រាប់ហូបផងហើយដែលយើងអាចចិញ្ចឹមដើម្បីបោះកាន់ទីផ្សារផងហើយសម្រាប់ហាងខ្លះខ្លះគាត់បានតាក់តងមកហើយប៉ុន្តែដោយសារយើងខ្វះពូជប្រកងអាចបានចាយចាយទៅគាត់គ្រប់ទេអធិស្ឋានអញ្ចឹងគឺយើងមានតែព្យាយាមចិញ្ចឹមហើយយើងមានតែ
ឲ្យបងប្អូនយើងជាយាមចាំសម្រាប់បងបងដែលគាត់ចាំបានជាសមាជិកគឺយើងនឹងមានការគត់គងរួមគ្នាទៅកាន់ភោជនីយដ្ឋានធំធំឬក៏សន្តាគារធំធំហើយក៏ដូចជាបងបងខ្លះដែលគាត់អាចលក់បន្តទៅកាន់អ្នកជិតខាងឬក៏ទៅកាន់ទូទាំងប្រទេសកម្ពុជាតែម្ដងនៅផ្នែកប្រកងអូសាលីនេះឬក៏ប្រកងទឹកសាបឬក៏ប្រភេទបង្គាបាទនឹងហើយខ្ញុំអត់បាននេះយូរទេហើយខ្ញុំសូមធ្វើការ live ខ្លីៗទេបងណាដើម្បីចែកជូនបងប្អូនយើងឲ្យស្វែងយល់ទាំងអស់គ្នាអានេះគឺយើងចាប់ដើមបណ្ឌិតមើលបរិញ្ញាគាត់យល់ថាតើប្រកងណាជាប្រកងមេប្រកងណាជាប្រកងបាហើយបន្តមកទៀតក្នុងការបណ្ឌិតមើលហ្នឹងក៏យើងបណ្ឌិតមើលថាតើប្រកងហ្នឹងចាប់ដើមបន្តពូជនៅឬក៏ចាប់ដើមបង្កាត់ពូជនៅហើយបើបង្កាត់ពូជយើងអាចយកវាហ្នឹងទៅដាក់នៅក្នុងកន្ត្រកមេបាពូជបាទដើម្បីយើងយកវាដាក់នៅក្នុងវត្រមេបាពូជដើម្បីឲ្យវាប្រកាត់ពូជយើងញាស់ជាកូនហើយបានពូជបន្តបងណាបាទនេះនៅក្នុងអាងគឺមានមេបាពូជច្រើនហើយនៅក្នុងហ្នឹងគឺចូល100ចូល7000ហើយមេបាពូជអញ្ចឹងយើងអាចបរិភពមេបាពូជបានច្រើនច្រើននៅក្នុងបន្តទៀតបាទនេះបន្តមកទៀតយើងយកវាទៅដាក់ចេះបងនេះវាចាប់ដើមពងហើយវាហ៊ានកដោវាហ៊ានលាណាបាទអញ្ចឹងយើងយកវាទៅដាក់នៅក្នុងអាងមួយទៀតដែលនេះគឺសត្វតាពេញអស់ហើយបងនៅក្នុងហ្នឹងបាទនៅក្នុងអាងមួយទៀតដែលយើងប្រើពាក្យថាអាងបង្កាត់ពូជបាទតែយើងប្រើពាក្យថាអាងបង្កាត់ពូជណានៅក្នុងនេះបាទបាទនេះយើងយកវាដាក់ក្នុងកន្ត្រកនេះបងណាយើងដាក់វានៅក្នុងកន្ត្រកនេះបាទឲ្យសង្ងំនៅក្នុងហ្នឹងមកបាទនេះអញ្ចឹងវានៅក្នុងកន្ត្រកហ្នឹងហើយបាទនេះនេះគេថាអាងបង្កាត់ពូជពេលដែលវាបង្កាត់ពូជហើយគឺវាត្រូវទៅនៅក្នុងហ្នឹងហើយសង្ងំនៅក្នុងហ្នឹងបាទហើយយើងមើលថែទាំវាអញ្ចឹងពេលដែលវាញាស់ចេញជាកូនអញ្ចឹងគឺកូនហ្នឹងបាទគឺកូនហ្នឹងវាញាស់ចេញក្រៅហើយសូមអធិស្ឋានប្រហែលជាចិត្តអស់ថ្មហើយសង្ស័យឡាយដាច់ប៉ាត់ហើយមិនដឹងទូរស័ព្ទសូវមានថ្មប៉ុន្មានព្រោះមួយថ្ងៃខលច្រើនបាទអញ្ចឹងអានេះគឺសិតតែត្រង់មេបាពូជហើយដែលបាទអធិស្ឋានផងបងបងដែលខលមកបុកចំពេលហ្នឹងអធិស្ឋានផងណាបាទអញ្ចឹងគឺអត់អាចនេះសារខ្ញុំជាប់ឡាយចិត្តគឺដាច់នេះហើយបាទអានេះគឺមេបាពូជអានេះចិត្តញាស់ចិត្តអស់ហើយបងណាអានេះញាស់ចិត្តអស់ហើយតិចយើងយកវាចេញហើយនេះនេះញាស់ចិត្តអស់ហើយតិចយើងយកវានិយាយចេញហើយបាទអញ្ចឹងសម្រាប់មេបាពូជអញ្ចឹងគឺបន្ទាប់ពីនឹងមកយើងតាមដានវារាល់ថ្ងៃហើយយើងផ្ដល់ចំណីវារាល់ថ្ងៃហើយនៅក្នុងហ្នឹងអានេះទៅយកមកមិញក្រោមគឺមេបាពូជដែលយើងដាក់នៅខាងក្រោមហ្នឹងបាទអញ្ចឹងបងបងគាត់មករៀនទៅដល់ផ្ទាល់តែម្ដងនៅកសិដ្ឋានណាហើយស្វែងយល់ទាំងអស់គ្នាហើយដើម្បីយើងពលិជ្ជជីវកម្មនេះទាំងអស់គ្នានៅលើទីផ្សារកម្ពុជាហើយមានតការចូលរួមរបស់បងប្រុសបងស្រីឯងដើម្បីឲ្យបងប្រុសបងស្រីមានគេហៅថាមានការឆ្លងចូលចិត្តលើវិស័យហ្នឹងផងហើយបងអាចទទួលបានចំណូលហ្នឹងផងហើយជាពិសេសគឺបងបានបកកហូបដែលបងគិតថាបកកថ្លៃបកកថ្លៃពេលដែលយើងចាំបានយើងខ្លាចអីហូបបងបាទអញ្ចឹងគាត់មករៀនទាំងមន់ផងគាត់មករៀនទាំងផ្នែកយាបរិបកម្មផងហើយនេះគាត់កំពុងតែបណ្ឌិតមើងកែបបាទនៅក្នុងហ្នឹងគឺមានកែបសម្រាប់បង្កាត់ពូជបាទអញ្ចឹងការរៀនជាមួយខ្ញុំតម្លៃតែ200,000ទេបងអាចប្រឹក្សាយោបល់បានរាប់ខែរាប់ឆ្នាំណារាល់បញ្ហាទាំងអស់បងអាចឆាតចូលមកបាទហើយយើងអាចរៀនជាមួយគ្នាបានរាប់ឆ្នាំពេលដែលបងរៀនតាម Facebook ហើយបងអត់អស់ចិត្តបងនាំទាំងប្រពន្ធនាំទាំងគ្រួសារមកស្វែងយល់ថែមនៅកសិដ្ឋានខ្ញុំទៀតក៏បានដែរឲ្យមិនគិតលុយទេតម្លៃ200,000ហ្នឹងគឺរៀនបានរហូតណាក្នុងមួយអ្នកឬក៏គ្រួសារបាទដៃប្រពន្ធហ្នឹងយើងអាចមករៀនចូលគ្នាបានបងបងខ្លះគាត់នៅប្រទេសកូរ៉េគាត់រៀនទាំងប្តីរៀនទាំងប្រពន្ធហ្នឹងបើរៀនពីរដាច់ចាហ្នឹងយើងគិតផ្សេងប៉ុន្តែបើមកលក្ខណៈមកគ្រួសារគាត់រៀនមួយមកគ្រួសារគាត់រៀនទាំងអស់ហ្នឹងអត់អីទេគិតតែម្នាក់ឯណាបាទសម្រាប់ម្នាក់200,000បាទ
អរគុណច្រើនបងប្រុសបងស្រីខ្ញុំសូមឡាយប៉ុណ្ណឹងហើយអធិស្ឋានផងនៅសាចិត្តអស់ថ្មខ្ញុំសូមបញ្ចប់ការឡាយប៉ុណ្ណឹងណាជូនពរឲ្យទទួលបានជោគជ័យក្នុងអាជីវកម្មទាំងអស់គ្នាហើយខ្ញុំបញ្យលបន្តបងប្រុសបងស្រីក៏គាត់បញ្ញាប់ទៅផ្ទះវិញដែរបាយថ្ងៃត្រង់ហើយហ្នឹងគឺគាត់ត្រឡប់ទៅវិញណាបាទអរគុណច្រើនជូនពរជោគជ័យទាំងអស់គ្នាបងបងបាទ